ខ្ញុំគណៈអាស្រ័យយ៉ាងរាក់ទាក់កក់ក្រៅកិច្ចសន្ទនារបស់យើងជាមួយឯកឧត្តមក្រញ្ញសាក់ជមនន្ទជាមួយ MC Prime Minister ក្រញ្ញសាក់ជមនន្ទ and the government of Thailand have paid great attention and extended to us cordial and warm welcome and hospitality our talk ជាគោះទៅមុខយ៉ាងអង្អាចក្នុងឋានៈជាប្រទេសឯករាជ្យនឹងមិនចូលបាក់មានអត្តន័យខ្មៅនឹងហ៊ុនវាមិនគ្រាន់តែមានមហិច្ឆតាចង់លេបកម្ពុជាហើយអនុវត្ត an independent and non-aligned country in national honor and dignity